ជំរាបសួរតើបងប្អូនដឹងទេថានៅលើភ្នំបូកគោកំពុងតែដំណើរការកសាងព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រដែលជាព្រះពុទ្ធបដិមាធំនិងខ្ពស់ជាងគេបង្អស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីឲ្យដឹងថាទីតាំងជាក់លាក់ណាមួយដែលកំពុងតែកសាងព្រះពុទ្ធបដិមាខ្ញុំបាទនឹងនាំអារម្មណ៍បងប្អូនទៅទស្សនាទាំងអស់គ្នា។ បើយើងធ្វើដំណើរពីជើងភ្នំបូកគោបងប្អូននឹងបានឃើញទេសភាពដ៏ស្រស់បំព្រងជាពិសេសបងប្អូននឹងឃើញសត្វស្វាជាច្រើននៅតាមដងផ្លូវផងដែរ។ ខណៈពេលនេះយើងបានឡើងមកដល់លើភ្នំបូកគោផ្ទាល់តែម្ដងហើយនេះគឺជាខ្លោងទ្វារឋានសួគ៌បូកគោនៅលើភ្នំបូកគោអញ្ចឹងបន្តិចទៀតយើងនឹងធ្វើដំណើរតាមផ្លូវនេះដើម្បីឆ្ពោះទៅកាន់ទីតាំងការដ្ឋានសាងសង់ព្រះពុទ្ធបដិមាផ្ទាល់តែម្ដងពេលមកដល់រង្វង់មូលភ្នំបូកគោបងប្អូនត្រូវបត់ឆ្វេងបន្ទាប់មកបន្តដំណើរត្រង់ទៅមុខបន្តិចយើងនឹងទៅដល់ផ្លូវបំបែកមួយទៀតដែលបងប្អូនត្រូវបត់ស្ដាំឆ្ពោះទៅកាន់វត្តសំពៅ5ពេលមកដល់វត្តសំពៅ5នេះបងប្អូនត្រូវបត់ស្ដាំនិងបន្តដំណើរប្រមាណ5គីឡូម៉ែត្រទៀតនៅខាងឆ្វេងដៃបងប្អូននឹងឃើញផ្លូវបេតុងមួយដែលជាផ្លូវចូលទៅកាន់តំបន់វាលស្រែ500 បាទបន្ទាប់ពីយើងធ្វើដំណើរពីវត្តសំពៅ5ហើយ យើងនឹងមកដល់ទីតាំងនេះដែលគេហៅថាតំបន់វាលស្រែ500ក៏ដូចជាយើងនឹងឃើញមានផែនទីដើម្បីចូលទៅក្នុងហើយចម្ងាយពីទីតាំងនេះទៅដល់កន្លែងសាងសង់ព្រះពុទ្ធបដិមានោះគឺ9គីឡូម៉ែត្រទៀតអញ្ចឹងយើងនឹងធ្វើដំណើរទៅបន្តទៀតទាំងអស់គ្នា បត់ចូលតាមផ្លូវបេតុងនេះបងប្អូននឹងបានទស្សនាទេសភាពដ៏ស្រស់ត្រកាលនិងធម្មជាតិគួរឲ្យចាប់អារម្មណ៍ជាច្រើនដែលលាតសន្ធឹងនៅតាមដងផ្លូវទៅកាន់ទីតាំងសាងសង់ព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រ បាទឥឡូវនេះយើងបានមកដល់ទីតាំងគម្រោងសាងសង់ព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រផ្ទាល់ហើយហើយយើងកំពុងតែឃើញថាក្រុមស្ថាបត្យករក៏ដូចជាជាងគឺកំពុងតែធ្វើការយ៉ាងមមាញឹកទៅលើគម្រោងសាងសង់នេះបាទបន្ទាប់ពីបានទស្សនាការឋានសាងសង់រួចមកបងប្អូនពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាចង់ភ្ជាប់ឧបនិស្ស័យនៅក្នុងការកសាងបងប្អូនអាចអញ្ជើញចូលមកក្នុងទីស្នាក់ការទទួលបច្ច័យដែលមានទីតាំងនៅទល់មុខការដ្ឋានសាងសង់ផ្ទាល់តែម្ដងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះបាទសូមអរគុណ។